អូយបាទទឹកពិសាកម្ពុជាបាននាំមកជូននៅព្រឹត្តិការណ៍ដ៏អស្ចារ្យនៅលើទឹកដីនៃស្រុកមេសាងខេត្តព្រៃវែងបាទបងប្អូននៅសប្បាយភ្នែកគូឯកប្រចាំសប្តាហ៍គឺមេធីមដៃភ្លើងជើងរន្ទះ ចៅក្រមត្រៀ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 មព្រមព្រៀបប្រកួតទឹកភាសាកម្ពុជាស្នេហ៍ឯកគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាម៉ូរ៉ូកូទឹកទី1 round 1 បាទអ្នកប្រដាល់ដៃភ្លើងជើងរន្ទះកម្ពុជារហស្សនាមអ្នកប្រដាល់សាច់កម្មឲ្យទៅវាយជាមួយគេម្ដងណាក៏មិនដែរអ្នកប៉ះអ្នកខ្ពស់ក្បែរគ្នាដែរសិតតែខ្ពស់ជាងងើយវាយបាទលើកតបឆ្វេងតែតែមើលអូសាម៉ាខានជួបគ្នាយូរបាទបាត់មុខរយៈចេះក្បាច់គុណអីខ្លះហើយបាទរឿងសភ័នកំពុងតែសិក្សាមើលបាទបាត់មុខអូសាម៉ាបាទមានតែហាត់នៅកន្លែងណាអត់មានតែហាត់នៅបាទបាក់ខុនលុននេះអត់ទេបាទទាត់ស្ដាំមួយទាត់ស្ដាំបន្តទៀតអាយ៉ានេះរឿងសភ័នថានេះធ្ងន់របស់គេបាទខានជួបយូរបាទមេធីមចង់ចាប់ជើងទាត់ឆ្វេងសងលោកស្ដាំបន្តទៅពីអូសាម៉ាបាទធាក់ទុកមួយធាក់មួយច្រត់អីសីទុកមិនឲ្យរឿងសភ័នចូលទេអូសាម៉ាទាត់ស្ដាំតេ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 ហើយក៏ចូលទាត់ឆ្វេងយកមែនតែនអព្យាយាមវាយកណ្ដាប់ដៃអត់ត្រូវថយផុតឆ្វេងពោះទឹកអាយុយអាយុយណែនបាទចង់ប្រើកណ្ដាប់ដៃបំបែកធុងទឹកអូសាម៉ាបែកឬមិនបែកបាទអូសាម៉ាថាជ័រខ្ញុំជ័រស្វិតដែរណាធុងទឹកខ្ញុំមិនមែនទេទៅបែកងាយងាយទេអត់ឆ្វេងនេះធុងទឹកម្នេះអាយ៉ាណែគេហៅថាកម្ពុជាឌឺរបស់គេមែននេះសំណុំស៊ីននេះអ្នកប្រយុទ្ធកម្ពុជាឌឺណាចូលជាបន្តរឿងសពតឆ្វេងណារឿងសពនអត់ឌឺសងទេបាទនៅតែធ្វើទឹកមុខស្មើមិនញញឹមមិនខ្ចីញញឹមបាទហាក់ស្រាលណាអូស្មើអើយធាក់ខ្លាំងមកឆ្វេងតាមអូយអូលោកឆ្វេងបាញ់មិនណែនបាទចូលទៀតហើយពីមេធីមរឿងសភ័នញោតមួយញោតពីរស្ដាំឆ្វេងស្ដាំឆ្វេងអអូស្មាតែឆ្វេងស្រាលស្រាលអាឥឡូវបន្តទាត់តាមថយផុតពីមេធីមបាទរៀងទៀបស្រួលស្រួលអោនមែនទែនបាទស្រួលស្រួលថយឥឡូវបន្តអចាប់ជើងណែចាប់អត់ជាប់រឿងសភ័នចូលទាត់ឆ្វេងស្ដាំសងទាត់ឆ្វេងមកចាប់ឆ្វេងណែបាទអាយអូស្មាអាយបាទខាងជួបគ្នាយូរនៅធ្ងន់របស់គេតើបាទឆ្វេងសងពីអូស្មាអូស្មាថាខាងជួបយូរនៅតែធ្ងន់មេធីមបាទមេធីមឆ្វេងស្ដាំមកដល់ដល់ឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងណែបាទលោកគ្រូខឹមសុជាតិញឹមទៅមកបាទសបាយនឹងចាប់គូអញ្ចឹងអញ្ចឹងបាទលើដល់ទាត់ស្ដាំលោកគ្រូខឹមសុជាតិនេះគឺអ្នកស្រុកឆ្មាមួយខ្ញុំអ្នកស្រុកមួយគ្នានៅខាងត្បូងឃ្មុំឥឡូវបន្តចូលអរឿងសភ័នទាត់ឆ្វេងទាត់ឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងក៏ស្ដាំអូយបាទឥឡូវបន្តដល់ចូលបាទរឿងសភ័នចាប់អូណែបាទចាំខ្លោងនឹងខ្ញុំទៅទៀតទាត់ឆ្វេងអូយណែតូចមែនតែតាន់តាន់ដូចដុំអិតអញ្ចឹងបាទឥឡូវបន្តដល់ចូលធាក់ទុកពីអូសាម៉ាអឆ្វេងអឆ្វេងណែនណែនអឆ្វេងទៅដល់ថយផតអូសាម៉ាចាប់តាមថាកថាអត់សូវស្រួលអត់ស្រួលអចាប់ទឹកទី1 ចាប់ទឹកទី1ហើយណា